កិច្ចប្រជុំត្រួតពិនិត្យនិងជំរុញការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព នៅថ្ងៃទី9ខែតុលាឆ្នាំ2024នេះនៅសាលប្រជុំសាលាស្រុកចំខ្សានមានរៀបចំកិច្ចប្រជុំត្រួតពិនិត្យនិងជំរុញការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពក្រោមអធិបតីភាពឯកឧត្តមអ៊ុំម៉ារ៉ារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារត្រួតពិនិត្យនិងជំរុញការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពស្ថិតក្នុងសមាតកម្មក្រសួងមហាផ្ទៃនៅធនាគារជាតិខេត្តព្រះវិហារ ទីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកវត្តបារានិនអភិបាលរងខេត្តព្រះវិហារលោកច័ន្ទខន្តីអភិបាលស្រុកជ옴ខ្សានព្រមទាំងលោកលោកស្រីជាអភិបាលរងស្រុកកងកម្លាំងទាំងបីមន្ត្រីរាជការសាឡាស្រុកក្រមប្រឹក្សាឃុំនិងអ្នកពាក់ព័ន្ធជាច្រើនរូបទៀត បន្ទាប់ពីបានស្ដាប់នៅកម្មវិធីលោកអភិបាលស្រុកចំខ្សានរួចមកអាយដាមអូម៉ារ៉ាក៏បានថ្លែងនៃការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព សម្ដៅធានាបាននៅសន្តិសុខសុវត្ថិភាពសម្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យជាពិសេសគឺការចូលរួមត្បឹកកាត់និងបង្រក្រាបប័ដ្ឋល្មើសក្មេងទំនើងការជ وئ ដូគ្រឿងញៀនការជ وئ ដូស្រ្តីនិងកុមារអំពើហឹង្សាក្នុងគ្រួសារប័ដ្ឋល្មើសនានាក្នុងភូមិសាស្រ្តស្រុកចំខ្សានសម្រាប់បានលទ្ធផលល្អប្រសើរគួរឲ្យកត់សម្គាល់ ក្នុងឱកាសនោះអាយដាមបានលើកឡើងអំពីទូនាទីរបស់ប្រជាការភាគឺស្ថិតនៅក្រោមផានការសកម្មភាពនៃការចាត់ចែងរបស់អាញាធិបភូមិឃុំសង្កាត់ដូច្នេះហើយមេឃុំចៅសង្កាត់ឬមេភូមិត្រូវចាត់តုပ်កម្លាំងប្រជាការភាគឺជាចំណុចកាដបពិសេសក្នុងមូលដ្ឋានរបស់ខ្លួន បន្តែមពីនេះអាយដាមក៏បានជំរុញដល់រដ្ឋបាលស្រុកអង្គភិបជំនាញនិងកងកម្លាំងមានសមត្ថកិច្ចទាំងអស់ពិសេសអាញាធិបមូលដ្ឋានសូមចូលរួមអនុវត្តវិធានការយ៉ាងមឹងម៉ាត់ក្នុងការទប់ស្កាត់បដល្មើសព្រៃឈើធនធានធម្មជាតិក្មេងទំនើងលបែងស៊ីសងគ្រឿងញៀននិងបដល្មើសនានាផ្សេងៗទៀតដោយអនុវត្តតាមវិធានការច្បាប់និងលិខិតបទដ្ឋានជាធរមានឲ្យបានតឹងរ៉ឹង ជាពិសេសត្រូវជំរុញការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពទាំង7ចំណុចដើម្បីបដលភេបសុខដមរមនីយជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់យើង